នៅក្នុងក្រុមសារព័ត៌មានជាតិយើងបាទជាពិសេសគឺសមត្ថកិច្ចក្រុងរាជរដ្ឋាភិបាលខេត្តចេះសូមមេត្តាជួយស្ដាប់និងជួយធ្វើសាកសីព្រមទាំងជួយរងយុត្តិធម៌ខ្ញុំផងមន្ត្រីក្រុងរាជរដ្ឋាភិបាលម្នាក់ឋានៈឋានន្តរស័ក្តិនេះចំណងឈ្មោះហេងគុន្ធាបាទបានគម្រាមជេរប្រមាថជេរបរាយខ្ញុំហើយជេរប្រមាថខ្ញុំហើយគម្រាមតាមសម្លាប់ខ្ញុំដល់កន្លែងកែងឆ្លងទៀតបាទអញ្ចឹងសូមបងប្អូនសមាជិកជាផ្សេងកងរាជវត្តហាត់មេត្តាអប់រំណែនាំដល់បុគ្គលហេងគុន្ធានេះផងព្រោះចំពោះនិយាយហ្នឹងគឺធ្វើឲ្យអាប់អោនកិត្តិយសកងរាជវត្តហាត់ទាំងមូលហើយបាទអញ្ចឹងសូមលោកឧត្តមសេនីយ៍មានជាការមេត្តាជួយចាត់វិធានការផ្លូវច្បាប់យ៉ាងណាទៅលើបុគ្គលហេងគុន្ធាដែលបានប្រមាថនិងគំរាមកំហែងបំពុលមនុស្សជាតិមកលើខ្ញុំណាយក្នុងក្រុមឯងមិនទាន់ទៅបកលក្ខណៈជាប្រមោះជាមួយឯងម្ដងណាអាចចុយមកឯងមិនអាចចង់សំរឿងមួយអញទៅវិញមកឯងពូមិនចៅក៏ចុយហើយហើយមកពីមកទេជឿដូចមកឯងចឹងខ្ញុំចាក់ឈើខ្ញុំរាយមានជាមួយហ្មងជឿឯងឯងចូលចាក់ទៀនទៅអឹមទៅដូចម៉ែឯងទេទេបើសួរទៅទៀនណាទៅអឹមទៀនណាវាថាដឹងផងហើយទៀនទៅអឹមថ្មីឯងឡាយហ្នឹងហើយឲ្យទួទៀនទៅអឹមមែនអីមិនឯងមិនទៅទៀនទៅអីអីទៅតែចាំមិនទួអីចឹងហើយចង់កោរឿងមួយអញចុយឯងហីមិនយើងតាមរឿងលោកដូចម៉ែចុយម៉ែអូនចៅកចុយអញដើរទៅកោរឿងនេះជាមួយហើយបែចង់មកកោរឿងមួយអញថាបកោរឿងអីទៅថាគ្នាទេណាទៅប៉ុណ្ណឹងតែគ្នាទៅអមេធាណាទៅប៉ុណ្ណឹងតែទៅវាទៅតែចាំអាចអាចចុយមកអញកោអីរឿងអីជាមួយហើយអញដើរទៅមានរឿងជាមួយហើយអីឥឡូវបងមកមកយើឡើងបងមកវិញមកវិញហ៎ហើយចុយមកហើយចែកនេះថាបងបងមកឲ្យមកមកឯងហ៎បងមកមកអាយអាយចាំមកវិញអញហ្នឹងតែណាស់ទៅចាំមានចាំមកកន្លោដល់ជើពីណាអីពីណាចឹងទៅពីណាទៅណាជើអីអាចចង់ធ្វើមកអាចចង់អនុវត្តច្បាប់ធ្វើតាមបើអញមានមកណាក់ទៀតបាទជួនណាចាំជួមិនបាទណាបកកៃអេអេទៅចាំទៅមិនទៅទៅ
គេចុះអញទៅនឹងប៉ះពាល់ទៅម៉ាយអេមានថាប៉ះពាល់ទៅម៉ាយមានថាប៉ះពាល់ហ្នឹងបាទទូទាណាទៅអីខុសអាទាណាទាណានោះអាចជឿពេលអត់មានម៉ាននេះបាទចាំមិនគួរសួរអញ្ចឹងអេធៀបមានសួរអាចអត់មានសួរណាអាចចុញម៉ាយគេបាទសួរទៅធៀបអត់មានគួរធៀបណាទៅហ្នឹងណាពីអំនោះពីអំមានប្រមាណនេះអត់ខែហ្នឹងតែចាំមិនគួរចឹងគាត់ទៅសួរទៅធៀបអត់មានគួរធៀបណាព្រោះធៀបមានធៀបខ្លះហើយពីកាត់ឲ្យស្រួលហ៎តែចាំទៅស្រួលហ៎វិញមកចុញម៉ាយតើស្វាត់តើបកោលតាមផ្លូវហ្នឹងអាគេឲ្យលុយងាត់អាគេមិនឲ្យលុយហើយឡាយតែចុញម៉ាយឡានគេដាក់ក្រោយខាងកពុះស្បៃហើយទៅឡាយទៅអញគេតបទៅគេឯងមានឡាយអត់ជួយឡាយអញអត់មកចៅឯងអត់ជួយឡាយអេមានថាលោកឯងចៅណាមានចៃអេមិនមានប្រសាចាប់ចប់ទេលោកតាទូចាប់ទៅមិនតាចង់អត់មិនបាទមានមានចង់មិនផងមិនស្ដាប់ពីតារាបងបតោអាយញ៉ាកុំបើហឺនពេកចាស់អាយញ៉ាអាយនេះឆ្លៅដាក់ឈ្មោះធាណាចាអាយនោះគិតអីអាយបងបតោហើយគឺជាពេលអំធៀបពេលអំពេលអំទៅដូចម៉ែអាយណាអាចុយឡាយហើយអឺអានឹងសួរគេជួយម៉ែជួយអាយជួយបើអាយមកជួយអាយអត់តាមកាប់អឺបើឯងមិនគប់អញអញអញចាជឿទីកាអេបាច់ចាជឿអីឥឡូវបងនៅណាខ្ញុំទៅជួអាយតែជួបអញអេបាច់ឯងទៅជួបបងឯងហ្នឹងបងនៅណាអើឯងនៅណាបងឯងជួបខ្ញុំនៅឆ្លងបងខ្ញុំនៅឆ្លងទៅប្រាជួបបងនៅឆ្លងដែរហ្នឹងតែឆ្លងមកនៅតាឡាមើលជប់នេះមើលខ្ញុំអាចទៅសុំទោសមកឯងហ្នឹងគេហើយនិយាយគាត់ឆ្លើយស្បាមអាចុយម៉ាយហើយឥឡូវចិត្តថាបងសុំអីទៅមិនទៅមិនឲ្យឡាយឡាយទៅម៉ែហើយចឹងហ៎និយាយថាឥឡូវបងទឹកចង់សុំម៉ែបងទៅមិនតែតាអរងបងជប់ខ្ញុំឆ្លោកពីមកបងចង់ធ្វើម៉េចទៅអរងឯងទៅណាអញជប់តែឆ្លោកមកនៅឆ្លោកអញទៅឆ្លោកអញជប់នៅមកមកបងនៅឆ្លោកនៅកន្លែងកែងបាយជា4ហ្នឹងបើអញជើញមកចាំទៅទៅណា